ជំរាបសួរបងប្អូនបាទមុននឹងយើងចេញពីខេត្តមណ្ឌលគិរីអេលឿនមែនតើខ្ញុំមកដល់គេងតែមួយយប់ឥឡូវបកទៅវិញហើយបងប្អូនបាទបាទកុំអោយនេះខាតពេលយើងមកថតដល់កន្លែងនេះកដាខេត្តមួយខេត្តមណ្ឌលគិរីសូមស្វាគមន៍ដែរមាននិមិត្តសញ្ញាកបី2បាទហើយចេញពីហ្នឹងទៅគឺយើងទៅលេងភ្នំសាងស្នេហ៍បាទដែរទីនោះខ្ញុំមានកម្រងថានាំម្ដាយធរបងប្រុសស្តេវិនទៅលេងនៅក្នុងចឹងណាបងប្អូនលើភ្នំហ្នឹងថតរូបជាអនុស្សាវរីយ៍តែគួរឲ្យសោកស្ដាយព្រោះការប្រយុទ្ធមិនប្រកបបានលួចចេញដោយមិនប្រាប់ខ្ញុំមួយម៉ាត់ខ្ញុំអត់ដឹងថាមានរឿងអីកើតឡើងទេបងប្អូនតែខ្ញុំអត់ថាអីទេគ្រាន់តែអន់ចិត្តទិញទួយថាវាមិនគួររឿងហ្នឹងកើតឡើងអាចឆ្កល់ថាវាមានរឿងអីធំដុំដល់ណាក់ចេញទៅមិនលាខ្ញុំប្រាប់ខ្ញុំមួយម៉ាត់នេះតើតើវាផាតអីហើយនេះឃើញពោតគេលក់ខ្ញុំនឹកដល់គាត់ភ្លាមព្រោះគាត់ចូលចិត្តទិញពោតស្ងោចឹងណាបងប្អូនបាទបាទតែអត់អីទេបើសិនជាមានឱកាសពួកយើងនឹងបានជួបគ្នាទៀតបើអត់មានក៏តាមនឹងទៅបងប្អូនព្រោះអីគាត់ត្រូវឡើងយន្តហោះថ្ងៃ3នឹងហើយបាទហ្នឹងហើយទៅវិញហើយបាទអញ្ចឹងមានតែជូនពរឲ្យគាត់ដើរលេងជាមួយអ្នកខាងនោះដែលជាកូនធម៌របស់គាត់ហ្នឹងឲ្យសុខសប្បាយបាទតែណាមណាជួបតែសេចក្តីសុខចុះបាទហ្នឹងហើយខ្ញុំអត់មានអីច្រើនទេខ្ញុំមានតែប៉ុណ្្នឹងបាទបាទហ្នឹងហើយសូមឲ្យជួបតែសេចក្តីសុខសំណាងល្អដើរលេងឲ្យសប្បាយបាទអញ្ចឹងខ្ញុំសូមតិចទៀតទៅភ្នំលើភ្នំមួយបាទហើយខ្ចោខ្ចោមែនតើបងប្អូនបាទហើយបន្ទាប់មកគឺធ្វើដំណើរទៅផ្ទះវិញហើយបងប្អូនបាទបាទអត់នៅទៀតទេបាទហ្នឹងហើយអូខេឥឡូវនេះខ្ញុំមកដល់កន្លែងភ្នំនេះហើយបងប្អូនទេសភាពស្អាតមែនតើហើយខ្ពស់ហ្មងមែនតើបងប្អូននិយាយពីថាខ្ពស់ខ្ពស់មែនតើបងប្អូនបាទនេះលើភ្នំនេះដែលជាគម្រោងខ្ញុំចង់នាំប្រកបមកដល់លេងអញ្ចឹងណាបងប្អូនបាទតែឥឡូវវាត្រូវបាត់បង់អស់ហើយបាទហ្នឹងហើយដែលនឹកស្មានមកដល់ថាវាមានរឿងនឹងកើតឡើងទាំងខ្ញុំអត់ដឹងអីសោះបាទមិនគួរបងអូនមិនគួរបាទអត់យល់បាទខ្ញុំអត់យល់បាទតែអត់អីទេខ្ញុំសូមនិយាយតែប៉ុណ្្នឹងទេចាប់ពីពេលនេះតទៅខ្ញុំអត់រំលឹកអីតទៀតទេណាបងប្អូនបាទហ្នឹងហើយណាតែបើមានឱកាសយើងជួបគ្នាអូខេនឹងជួបគ្នាទៀតបាទអត់មានក៏អត់ទៅបាទបាទខ្ញុំអត់ចង់គិតច្រើនទេគូក្បាលខ្ញុំអញ្ញាញ៉ៃច្បុកច្បល់បាទអូខេឥឡូវយើងថតរូបលេងកំសាន្តសិនយើងចេញដំណើរទៅវិញទាំងអស់គ្នាតែម្ដងបងប្អូនបាទកុំឲ្យខាតឈឹងមកលើភ្នំនេះថតរូបលេងនេះមានគេមកដើរលេងច្រើនមែនតើនៅលើភ្នំហ្នឹងហើយទេសភាពស្អាតមែនតើបងប្អូនបាទមើលពីលើទៅអូឃើញភ្នំឲ្យស្អាតមែនតើបាទអូខេបាទអូខេអរគុណច្រើនជាទស្សនាវីដេអូដូចតទៅបាទចាំមកឲ្យម៉ាក់ចាំមកឲ្យម៉ាក់អើចាំ
អីគេអឺវាហត់មិនបាញ់ទេអត់ចេះមើលយ៉ាងអើយអត់ទេព្រឹកនេះខ្ពស់ហើយយ៉ាត់នេះហើយអីយ៉ាតែនេះស្រាញ់គ្នាកាន់ស្រាញ់គ្នាដីខ្លះដល់ឃើញតែស្ពើមនេះផ្លូវyou
ាឆាត់ទៅមុនឆាត់ទៅមុនឆាត់ណា